KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបជោនិងសម្ភារៈបណ្ដាញទឹកនៅកម្ពុជាការលើកឡើងរបស់អាដាមហ៊ុនម៉ានីដែលអាដាមបានលើកឡើងថាយុវជនគឺជាអនាគតអ្នកដឹកនាំរបស់ប្រទេសកម្ពុជាប្រកបដោយការទទួលខុសត្រូវខ្លាំងនៅក្នុងពិធីចែកវិញ្ញាបនបត្រនិងសញ្ញាបត្រដល់សិស្សនិស្សិតរបស់វិទ្យាស្ថានអភិវឌ្ឍនិស្សិតនៅព្រឹកថ្ងៃទី7ខែមីនានេះអាដាមហ៊ុនម៉ានីដែលជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានិងជាប្រធានក្រុមប្រឹក្សាអភិបាលយុវជនអាស៊ីបានមានប្រសាសន៍ថាយុវជនទាំងអស់គឺជាអនាគតអ្នកដឹកនាំប្រទេសកម្ពុជាដូច្នេះបងប្អូនត្រូវតែខិតខំពង្រឹងសមត្ថភាពរបស់ខ្លួនដើម្បីចូលរួមដោះស្រាយរាល់បញ្ហាទាំងឡាយដែលកម្ពុជាកំពុងតែជួបប្រទះនិងជួបប្រទះនាពេលខាងមុខអាដាមហ៊ុនម៉ានីបានបន្តទៀតថាយុវជនជាអ្នកទទួលខុសត្រូវចំពោះជោគវាសនារបស់កម្ពុជាហើយនេះហើយនៅក្នុងនាមយើងជាយុវជនត្រូវតែមានគំនិតវិជ្ជមានចំពោះជាតិមាតុភូមិយើងទាំងអស់គ្នាហើយត្រូវតែជឿជាក់និងស្រឡាញ់ប្រទេសជាតិខ្លួនឯងអាដាមបានសង្កត់ធ្ងន់ថាអនាគតទៅរបស់យុវជនគឺស្ថិតនៅក្នុងដៃរបស់យុវជនម្នាក់ៗដែលជាម្ចាស់ជោគវាសនារបស់ខ្លួនមានន័យថាប្រសិនបើយុវជនចង់ជួយជាតិឲ្យមានអនាគតល្អលុះត្រាណាតែយុវជនត្រូវធ្វើឲ្យខ្លួនឯងទទួលបានភាពជោគជ័យនៅក្នុងការសិក្សានិងការងារព្រមទាំងបន្តការសិក្សារៀនសូត្ររបស់ខ្លួនគ្រប់កលៈទេសៈនិងជានិរន្តរទៅសម្ដៅពង្រឹងសមត្ថភាពខ្លួនពីការសិក្សានិងបទពិសោធន៍ការងារជាមួយគ្នាអាដាមហ៊ុនម៉ានីក៏បានផ្ដាំផ្ញើដល់យុវជនឲ្យបន្តការខិតខំរៀនសូត្រនិងចេះស្វែងយល់រៀនសូត្រពីភាពបរាជ័យរបស់ខ្លួនដែលបរាជ័យនេះហើយជាមេរៀនជីវិតដ៏មានតម្លៃនិងមានគុណភាពបំផុតសម្រាប់យើងយកជាមូលដ្ឋានឆ្ពោះទៅកាន់ភាពជោគជ័យបើយោងតាមរបាយការណ៍របស់លោកគៀវបូរ៉ាតដែលជានាយកវិទ្យាស្ថានអភិវឌ្ឍនិស្សិតសិស្សនិស្សិតចៃលីភីដែលត្រូវបានទទួលសញ្ញាបត្រនេះព្រឹកថ្ងៃនេះគឺមានចំនួន504នាក់និងអង្គដែលជាសិស្សនិស្សិតថ្នាក់សិក្សាជំនាញខ្លីវគ្គខ្លីនៅថ្នាក់បញ្ញាបត្ររងលោកនាយកបានថ្លែងថាវិទ្យាស្ថានអភិវឌ្ឍនិស្សិតត្រូវបានបង្កើតឡើងកាលពីឆ្នាំ2007ដែលផ្ដើមចេញពីអង្គការអភិវឌ្ឍនិស្សិតដែលមានការអនុញ្ញាតនិងទទួលស្គាល់ដោយក្រសួងមហាផ្ទៃលោកបានបន្តទៀតថាវិទ្យាស្ថាននេះផ្ដោតការយកចិត្តទុកដាក់ទៅលើការបណ្ដុះបណ្ដាលជំនាញវគ្គខ្លីរយៈពេល3ខែដល់1ឆ្នាំថ្នាក់បញ្ញាបត្ររងថ្នាក់បញ្ញាបត្រនិងថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ដែលមានសិស្សនិស្សិតសរុបចំនួន 15,562 នាក់